នេះឯងចឹងពីព្រោះវាមានជំរឿណាស់ទៅនៅក្នុងទុក្ខសច្ចៈនឹងឯងណាស់ដែលទុក្ខសច្ចៈនឹងឯងជ្រៅព្រោះដោយអត្ថាដឹងបានដោយក្រទាំងគណានឹងឯងក្នុងសច្ចៈទាំង4ហ្នឹងសត្វតែដឹងបានដោយក្រក្រក្រៃលែងហ្នឹងគឺនិរោធសច្ចៈសំបីតែទុក្ខសច្ចៈហ្នឹងក៏មានជម្រៅទាំងក្នុងរិយសច្ចៈដូច្នេះគឺពុទ្ធដល់សត្វរៀនស្ដាប់ឲ្យច្រើនជុំវិញបញ្ញខណ្ឌហ្នឹងចឹងហ្នឹងហើយធម្មតាដែលជាទុក្ខក៏ប៉ុន្តែសត្វលោកជើងនឹងឯងតែងតែត្រេកអរជាមួយនឹងបញ្ញខណ្ឌហ្នឹងពីព្រោះបញ្ញាមិនទាន់បានកើតឡើងកំណត់ដឹងនៅបញ្ញខណ្ឌហ្នឹងថាជាទុក្ខទៅតាមសេចក្តីពិតគណាដោយសារវាមានគ្រឿងលៀបទាំងណាដោយសោកសៅមនោជាអានិសង្សក្តីដោយលៀបដោយយោដោយការសរសើរការលើកតម្កើងការរាប់អានអីទាំងអស់ហ្នឹងជាគ្រឿងលៀបអញ្ចឹងដែលធ្វើឲ្យយើងច្រឡំថាជីវិតរស់នៅជាសុខតែតាមពិតគឺថាបញ្ញខណ្ឌគឺជាទុក្ខតែម្យ៉ាងអញ្ចឹងទៅអញ្ចឹងទោះជាសុខសោមនស្សជាអានិសង្សក៏វានៅតែក្នុងមិនទៀងជាទុក្ខអញ្ចឹងបានយើងនឹកឃើញដូចជារូបកាយយើងអញ្ចឹងជាឧទាហរណ៍ទាំងធម្មតាមិនស្អាតហើយមានក្លិនស្អុយនឹងឯងចឹងមួយថ្ងៃមួយថ្ងៃយើងខានងូតទឹកយ៉ាងម៉េចទៅបើថាខែល្ងាវាមិនសូវបែកញើសហើយវាត្រជាក់ផងអីផងតែអ្នកដែលស្អាតមិនបានពីរដងក៏គង់តែម្ដងមុននឹងសម្រាកសម្រានអីចឹងទៅចឹងងូតទឹកក្ដៅអីអីទៅហើយបើខែក្ដៅបែកញើសអីហ្នឹងពីរដងព្រឹកឡើងថ្ងៃត្រង់យប់អីចឹងទៅទៀតពីព្រោះវាចេញមន្ទិលញើសក្អែលអីហ្នឹងពីរូបកាយនឹងឯងហើយអាខាងក្នុងហ្នឹងគឺថាពេញទៅដោយរបស់មិនស្អាតចឹងនឹងឯងតែទួតទៀនដំណេកបានតែពីល្ងាចទេដែលងូតទឹកហើយលាបគ្រឿងក្អូបអីហើយហ្នឹងតែចូលដល់ម៉ោង2 10ទៅហើយគឺថាហិតមើលទៅស្អុយគណាព្រោះអាស្អុយពីក្នុងហ្នឹងវាចេញមកណានឹងឯងទៅតាមរួនស្បែកទៅតាមមាត់តាមច្រមុះអីអីហ្នឹងអាហ្នឹងគឺការពិតនៃរូបកាយហ្នឹងអញ្ចឹងចឹងក្នុងកាពះអីអីហ្នឹងពោះវៀនអីអីហ្នឹងវាធ្វើការបើកជួយយកអាហារអីអីដែលពិសាពីរងាចទៅនឹងឯងទៅពេចទៅបាច់ហើយមានណាកង្កូវតូចតូចទៀតចឹងណាក្នុងពវៀនតូចធំអីអីនឹងពេញពោះពេញអីនឹងយើងអត់ដឹងទេដឹងតែស្អាតខាងក្រៅនឹងថាផ្សើតសើតទៅហើយខាងក្នុងនឹងសើតតែកង្កូវតូចតូចអិតអិតនឹងព្រូនអីអីចឹងទៅក៏មានដែរហ្នឹងគឺថារឿងរូបកាយហ្នឹងវាអញ្ចឹងក៏ប៉ុន្តែដល់ទៅពេលតុបតែងទៅឆ្លៀតពាក់ទៅលាបគ្រឿងក្អូបទៅចាប់តែយើងថាអូ
ក្អូបាបងក្អូបាអូនក្អូបាក្អូបសក់ក្អូបស្បែកអីអីចឹងអាហ្នឹងយើងមើលមើលទៅយើងច្រឡំទាំងស្រស់ហ្នឹងណាអាក្អូបហ្នឹងក្អូបក្អូបពីសាអីដោយសារមិនសៅដោយសារទឹកអប់ដែរណាប៉ុន្តែដល់ទៅលាបទៅយើងទៅនិយាយថាសាច់ក្អូបសក់ក្អូបអីអីចឹងទៅហើយស្អាតដោយសារការតុបតែងដោយសម្លៀកបំពាក់ទៅហ្នឹងឯងធ្វើឲ្យយើងវង្វេងចឹងទៅតែទាំងគណាច្រឡំថាស្អាតថាល្អចឹងទៅថាសុខទៅថាជាទៅមើលមើលទាំងទឹកស្រស់ទាំងស្រស់អញ្ចឹងណាហើយឧទាហរណ៍ហ្នឹងយើងអាចស្ដាប់បានហើយហើយយើងក្រិនតែយល់នេះដោយសទ្ធាយើងជឿថាបញ្ញខណ្ឌដែលជាទុកហ្នឹងគឺរបៀបដូចរូបកាយដែលស្អុយអញ្ចឹងប៉ុន្តែវាមានគ្រឿងលាបពីខាងក្រៅហ្នឹងដល់អញ្ចឹងយើងច្រឡំថាក្អូបដល់ហើយណាកើតរាគៈទៅវាមិនមែនដូចក្អូបម្សៅទឹកអប់នឹងដបពីណាដល់ទៅវាលាបនឹងខ្លួនប្រាមទៅវាទៅជាមនុស្សក្អូបទៅវាវែងខ្លួនឯងនឹងវាអាចដឹងថានឹងលាបម្សៅលាបអីមែនប៉ុន្តែវាជាប់ទៅនឹងមនុស្សវាជាប់ទៅនឹងសាច់ទៅនឹងស្បែកទៅនឹងសក់នឹងទៅវាកើតរំរែកត្រេកអរទៅក្នុងរូបរាងកាយនឹងហ្នឹងឯងដោយជាការតុបតែងដោយលៀកបំពាក់គ្រឿងប្រដាប់អីអីទាំងអស់ហ្នឹងទាំងបញ្ញខណ្ឌអញ្ចឹងណាវាប្រដាប់ទៅដោយលៀកប្រដាប់ទៅដោយការបានយកដោយសេចក្តីសរសើរការលើកតម្កើងការរាប់អានជាប់ទៅតែម្ងទាំងព្រះអង្គសម្ដែងថាការដែលលៀកសក្ការៈការថ្វាយបង្គំរបស់អ្នករតីហ្នឹងជារណ្ដៅភក់នឹងគុណចាស់បានសិក្សាឃើញហើយព្រះអង្គសម្ដែងចឹងឯងទៀតគឺថាវាជាគ្រឿងធ្លាក់ចុះហើយស្អិតទៀតជាភក់ដ៏ស្អិតទៀតនឹងសិតតែព្រះអង្គសម្ដែងរំលឹកដាស់តឿនឲ្យឃើញថាអបោះទាំងអស់ហ្នឹងវាអញ្ចឹងវាដូចជាគ្រឿងស្លៀកពាក់របស់មនុស្សតុបតែងរាងកាយលាបគ្រឿងក្អូបអីអីអញ្ចឹងវាមិនអាចថារូបកាយនឹងក្អូបទៅបានទេណាវាក្អូបព្រះសាររបស់ខាងក្រៅហ្នឹងតែយើងច្រឡំថារូបកាយហ្នឹងក្អូបយ៉ាងណាមិញបញ្ញខណ្ឌជាទុកសោះហ្នឹងប៉ុន្តែយើងទៅជាច្រឡំថាស្រុកថាស្រួលថាល្អថាស្អាតចឹងទៅនៅក្នុងការដែលវាមានសពសោមនស្សជាអានិសង្ឃហ្នឹងក៏សម្គាល់ថាជីវិតជាសពទៅដោយអត់ដឹងថានឹងក្រំនៃខ្សោយអារម្មណ៍វេទនាហ្នឹងណាម្ល៉េះខ្លះព្រះអង្គសម្ដែងថាអធិកង្កលោឧបមាកាមាចឹងទៅចឹងកាមទាំងឡាយប្រៀបឧបមាដូចជារាងឆ្អឹងចឹងទៅដែលសំណក់បានទៅគេនៅឆ្អឹងហ្នឹងវាអត់មានអែតអីទៅទេប៉ុន្តែវាជាវិស័យសัตว์ហ្នឹងចេះតែទៅគេអញ្ជក់លេបតែទឹកមាត់ខ្លួនឯងដែលចេញមកហ្នឹងចឹងទៅយ៉ាងណាមិញអាការសោយអារម្មណ៍ដូចគ្នាអត់មានបានឆ្អែតដោយសារកម្មគុណអីទេគឺដោយអាស្រ័យផាសៈជាបច្ច័យឲ្យកើតវេទនានឹងឯងគឺថាសោយតែវេទនាខ្លួនឯងនឹងថាសុខថាស្រួលថាសប្បាយចឹងទៅហើយវាមានបានស្អីនឹងឆ្អែតដោយភ្លើងមិនឆ្អែតដោយអស់អញ្ចឹងចឹងវាអត់មានឆ្អែតទេដោយសត្វខ្លែងហើរមើលមកឃើញដុំថ្មណាប៉ុន្តែវារៀងដូចដុំសត្វខ្លាញ់អីអូសប្បាយបោះពួយវឹងមកដល់ដុំថ្មសោះ
បរិភោគអត់កើតរបៀបអញ្ចឹងទេព្រះអង្គសម្ដែងប្រៀបធៀបពីរឿងកាមគុណហ្នឹងគឺថាគួរឲ្យចិត្តរីករាយគួរឲ្យសប្បាយគួរឲ្យបរិភោគគួរឲ្យឆ្អែតគួរឲ្យគ្រប់គ្រាន់ណាស់គួរឲ្យចង់រស់នៅណាស់អីអីអញ្ចឹងទៅចឹងបើតាមតែស្រឡាញ់ត្រេកអរអីវិញហ្នឹងសូម្បីតែចាស់ហើយនឹងក៏ដោយអត់មានគិតថានៅរស់បានតែបន្តិចបន្តួចអីគឺអត់ទេដល់ទៅវាពេញស្រឡាញ់ចឹងទៅថាឲ្យតែបានផ្សែផ្សោយមួយថ្ងៃក៏ស្លាប់ទៅព្រមដែរគឺនេះគឺមានការបោកមែនតែនហ្មងចឹងប៉ុន្តែតាមពិតអាមួយថ្ងៃដែលបានមកហ្នឹងគឺមានធ្វើឲ្យអស់ចំណងយីណាវាបោកអញ្ចឹងណាដល់អញ្ចឹងដែរចំណងហ្នឹងវាត្រូវទៀមទា2ថ្ងៃមួយខែរួចទៅវាត្រូវទៀមទាអ្វីដតីផ្សេងផ្សេងទៀតសិតតែរឿងបោកទាំងអស់ចឹងហើយយើងស្អប់ណាណាបោកយើងណាអប់ណាហ្នឹងហើយឬក៏ចិត្តអាក្រក់ទៅប្រតិចដាសាអីគេចឹងទៅទៀតទៅណោះក៏ប៉ុន្តែការដែលចាញ់បោកខ្លួនឯងនេះគឺមិនងាយដឹងទេណាតើយើងបានមករៀនពធអញ្ចឹងចឹងងួនធ្ងន់ណាស់ដូចជារឿងចាញ់បោកបញ្ញខណ្ឌនេះដែលយើងនឿយហត់រវល់មកជីវិតដោយច្រឡំថាខ្លួនយើងអ្នកបានដើម្បីខ្លួនយើងនឹងឯងបានប្រសើរបានក្រាន់បើតែតាមពិតមានខ្លួនយើងឯណាអ្នកបានអីរវល់ស្ទើរស្លាប់ទៅរស់មកជីវិតនឹងគឺថាជាការទំនុកបំរុងខំជាការទំនុកបំរុងកិលេសអត់មានបានមកខ្លួនឯងអីសោះព្រោះខ្លួនយើងនឹងវាអត់មានហើយស្រាច់អានេះឯងដែលជាការចាញ់បោកធ្ងន់ធ្ងរដែលអត់ដឹងខ្លួនទេនឹងឯងចឹងអត់ដឹងទេដឹងតែណាណាបោកអីអីហ្នឹងបោកតាមទូរស័ព្ទបោកតាមអ៊ីនធឺណិតអីអីហ្នឹងគឺថាចេះដឹងនឹងឯងខ្លះក៏ចាញ់បោកអីចឹងទៅប៉ុន្តែថាងខ្ញុំដឹងអស់ហើយរបៀបបោកហ្នឹងក៏មកបោកខ្ញុំអីហ្នឹងតែដល់អាបោកខ្លួនឯងកាត់ប្រកិនហ្នឹងបដាយបដាគឺថាអត់ដឹងគឺថាគ្មានណាណាមកមកបកកែបោកជាងបញ្ញខណ្ឌនឹងទេចឹងហ្នឹងហើយព្រះអង្គរងសម្ដែងលើកដូចជាទេវតាធ្លាប់កើតជាឆ្កែជាចោអីអីក្នុងពជាដកហ្នឹងដែរធ្លាប់និយាយកុហកបោកប្រាស់ហ្នឹងហើយពេលមួយចូលទៅក្នុងក្រុងបរិញ្ញសីបរិភោគសាច់ផឹកស្រាសវឹងដេកជ្រុលស្អែកឡើងបោកព្រាមឲ្យស្ពាយោមកព្រៃប្រាប់ថាតាយកខ្ញុំចេញទៅខ្ញុំដេកជ្រុលថាបណ្ដេខ្ញុំមានចំណប់ឲ្យតាឯងណាបោកព្រាមនឹងឲ្យស្ពេយកាយចោនឹងទៅដល់ព្រៃឲ្យព្រាមនឹងជីកថាកំណប់នៅនោះចេះថាទៅព្រាមនឹងរវល់ឲ្យអោនជីកអោនជីកកាយចោនឹងបន្តបងដាក់អាសពុតកាត់ក្រាលតែឯងក្រាលទៅចាំយកមកដាក់តានឹងរវល់ឲ្យអោជីកទៅទៅជូសដាក់អាសពុតកំរាលតានឹងទៀតទៅបាត់ទៅតានឹងងាកមកឃើញតែលមក់កាយចោណាហើយព្រះបរមពុរិស័ទជារុក្ខទេវតាដឹងរឿងហ្នឹងចឹងណាដឹងរឿងហ្នឹងហើយបានព្រះតមានភិរងបានត្រាស់សម្ដែងប្រាប់ថាទេវតតនឹងចេះកុហកភូតភួរនឹងតាំងពីដើមចឹងមកចឹងអាហ្នឹងហើយដល់យើងសិក្សាចឹងទៅវាតែប៉ុណ្្នឹងទេប៉ុន្តែដល់យើងគិតមើលថា
ដែលយើងស្ពាយបញ្ញខំដោយព្រាមស្ពាយកាយចោមកហ្នឹងណាដែលយើងចិត្តតែខំប្រឹងស្ពាយមកពីអីមកពីកាយចោវាបោកថាមានកណប់កណប់មាសយ៉ាងណាមិញបញ្ញខំហ្នឹងវាបោកថាវាមានសោកសៅមនោណាបើមិនអញ្ចឹងយើងអត់ស្ពាយវាមកទេមកសង្សារវត្តមកហើយហ្នឹងអានឹងវាបោកអញ្ចឹងឯងតែរឿងបញ្ញខំហ្នឹងចឹងបានញាតិញោមពុទ្ធបរិស័ទជ័យប្រុសទាំងអបានសិក្សាសក្តីនៃវធរហ្នឹងចឹងរឿងលៀបរឿងយោស្អីស្អីហ្នឹងសិតតែគ្រឿងលៀបទេអាហ្នឹងបើណាក្តីសរសើរការលើកចំកើងអីអីហ្នឹងដូចប្រេងដូចម្សៅចឹងតាមពិតរូបកាយនៅតែមិនស្អាតមានក្លិនស្អុយណាសម្រាប់ជីវិតហ្នឹងនៅតែជាទុកអញ្ចឹងបញ្ញាខណ្ឌជារបស់ដែលជាភារៈធ្ងន់ទាំងកូនចាស់មើលអ្នកដតីទោះជាអាក្រក់អក្រីអីយ៉ាងណាគឺมันបានមកសម្លាប់យើងទេណាតែយើងចេះយល់ច្រឡំថាអ្នកដតីសម្លាប់តាមពិតបើអត់មានបញ្ញាខណ្ឌទេអ្នកណាស្លាប់ពុះអត់មានទេណាអត់មានអ្នកណាស្លាប់ទេដូច្នេះអ្នកណាដែលសម្លាប់គឺឲ្យមែនតើណាហ្នឹងហើយហើយយើងនឹងដឹងតែពីថ្នាក់ថ្នមលើកតម្កើងថែរសាកុំមនណាស្ដីថាឲ្យបន្តិចកុំមនណាធ្វើអីតោះចិត្តតោះអធិស្ស្រ័យអីបន្តិចប៉ុន្តែបញ្ញាខណ្ឌនេះឯងដែលប្រកាន់ថាយើងហ្នឹងសម្លាប់យើងគ្រប់ជាតិមើលមើលចឹងមែនមែនណាហ្នឹងតែយើងងាយមកជ្រាបដឹងអីទៅបានទេវានៅតែខ្លួនយើងអញ្ចឹងរិនថាបើយើងបានមកសិក្សាអប់រំរឿយរឿយទៅចេះតែគ្រាកចិត្តដោយសារថាយើងជឿការត្រាស់ដឹងរបស់ព្រះអង្គផងហើយសិក្សាសង្កេតពិនិត្យទៅឃើញអញ្ចឹងអញ្ចឹងណាមែនផងបញ្ញាខណ្ឌហ្នឹងចឹងបើមិនអញ្ចឹងវាមានចរិយាមកធ្វើអីភិតិមរណៈអីអីអកុសលវិបាកអីអីទាំងអស់ហ្នឹងមកធ្វើអីចឹងក៏ណា